ពីនាងកញ្ញាធីធីមេត្រីនៅពេលនេះមកជួបខ្ញុំនិងពលរដ្ឋមានអំពីប្រវត្តិសាស្ត្រខ្មែរសត្វមករខ្លួនក្រពើក្បាលដំរីថ្មីអ្នកគ្រាជាស្ដេចសត្វលើពពុះសត្វទឹកនិងជួយឲ្យនគរខ្មែរកម្ពុជាមិនមែនជារឿងចៃដន្យនោះទេដែលក្នុងសម័យមហានគរចម្បាំងជើងទឹករបស់ព្រះបាទជ័យវរ្ម័នទី7ច្បាំងមិនដែលស្គាល់ពាក្យថាចាញ់អំឡុងប្រយុទ្ធតតាំងនឹងនគរចម្បា ដោយនោះរួមមានបច្ចេកទេសច្រើនផ្សំគ្នាអ្នកចម្បាំងកាណុកមានសេចក្ដីអង្អាចសមនិងអគុំគេថាពិសេសទូកសំពើចម្បាំងគេសង្កេតឃើញមានចម្លាក់សត្វមករដែលជាស្ដេចសត្វលើពពុះសត្វទឹកទាំងអស់ខ្មែរបុរាណជឿថាមកសត្វមករជាសត្វដែលមានមហិទ្ធិឫទ្ធិដូច្នេះហើយទើបនៅលើក្បាលទូកសំពើបុរាណតែតែមានសត្វមករដើម្បី ឧទ្ទិសដល់សត្វវេទមន្តនេះជួយគុំក្រងថែរក្សាពេលធ្វើដំណើរតាមទឹកជាស្ដែងនៅតាមជញ្ជាំងប្រាសាទបុរាណក៏ដូចជាមានរូបថតនៃទូកឆ្លាក់ជាសត្វមករដែលថតដោយជនជាតិបារាំងនាសម័យដើមបានបន្សល់ទុកមកដល់សព្វថ្ងៃនេះផងដែរជំនវិញសត្វមករមានរឿងដំណើរថាសត្វមករគឺ កើតចេញពីសក់ខ្មៅមួយសរសៃរបស់ព្រះនាងគង្គាដែលបានធ្លាក់មកលើផែនដីកើតបានជាមករពេលមករកើតមកវាបានលេបសត្វនិងទេពទាំងឡាយនៅលើផែនដីរហូតដល់ព្រះសិវៈចុះមកបង្ក្រាបហើយទើបបង្គាប់មកឲ្យសត្វមករខ្ជាសត្វនិងទេពនិកទាំងឡាយចេញមកវិញ ដោយក្នុងនោះនៅក្នុងសិល្បៈខ្មែរយើងមានរូបមករខ្ជាកនាគខ្ជាកគ្រុឌខ្ជាកគូចំណែកសិល្បៈឥណ្ឌូនេស៊ីនិងឡាណានៅភាគខាងជើងហើយឃើញមានរូបមករខ្ជាកទេប្រណមទៀតផងដោយឡែកថ្មីថ្មីកន្លងទៅនេះអ្នកជំនាញអាញាធោជាតិអសបារា បកស្រាយអំពីចម្លាក់សត្វមករនៅជើងភ្នំកលែងក្នុងសិល្បៈចម្លាក់ខ្មែរចម្លាក់ទូលសត្វមករដ៏ធំដែលបានចុះផ្សាយដោយបណ្ដាញសង្គមកាលពីថ្ងៃទី 18 ខែមករាឆ្នាំ 2020 កន្លងមកនេះមានទីតាំងនៅទំនប់ទឹកមុជជាទំនប់ទឹកបុរាណមួយនៅជើងភ្នំកលែងដែលស្ថិតនៅទិសពាយ័ព្យនៃរមណីយដ្ឋានប្រាសាទពេញ មីលីក្នុងភូមិសាស្ត្រភូមិទឹកលិចភូមិពេញមីលីស្រុកស្វាយលើខេត្តសៀមរាបតាមការចុះពិនិត្យជាក់ស្ដែងរបស់អ្នកជំនាញអាជ្ញាធរជាតិអប្សរាឃើញមានបំណែកវត្ថុសិល្បៈចំនួន 14 បំណែកដូចជាចម្លាក់ក្បាលមករដ៏ធំបន្តោយទំហំ 2130 មីលីម៉ែត្រ ទទឹង 950 មីលីម៉ែត្រ និង កម្ពស់ទំហំ 1090 មីលីម៉ែត្រ ចំនួន 1 រួមទាំងបំណែកដងខ្លួនមានសន្តានជាតទឹងនិងគម្របបត់ព្រមទាំងចំណែកវត្ថុសិល្បៈផ្សេងៗទៀតដែលនៅរៀបផ្ាយក្បែរនោះប្រជាពលរដ្ឋមានជំនឿនិងគោរពបូជាបដិមានេះជាយូរមកហើយរហូតមកដល់បច្ចុប្បន្នក្រៅពីនោះក៏មានស្នាស្នាមជាការដ្ឋាន យកថ្មភក់ពីបរាណជាច្រើនកន្លែងនៅក្បែរក្បែរនោះដែរលោកបណ្ឌិតឈៀនរដ្ឋាប្រធានទីស្ដីនាយកដ្ឋានអភិរក្សប្រាសាទក្រៅឧឈានអង្គរបញ្ជាក់ថាអាជ្ញាធរជាតិអប្សរានឹងបន្តការសិក្សាស្រាវជ្រាវបែបបុរាណវិទ្យាដើម្បីដឹងច្បាស់ពីប្រវត្តិទីតាំងសម្រាប់ចងក្រងជាឯកសារ ការផ្សព្វផ្សាយនិងអភិរក្សដើម្បីលើកតម្លៃបេតិកភណ្ឌជាតិព្រមទាំងថែរក្សាជំនឿរបស់ប្រជាពលរដ្ឋក្នុងតំបន់លោកអឹមសុរិទ្ធីបុរាណវត្ថុនិងជាប្រធាននាយកដ្ឋានអភិរក្សប្រាសាទក្នុងឧឈានអង្គរនិងបុរាណវិទ្យាបង្ការនៃអាជ្ញាធរអប្សរាបានឲ្យដឹងថាមករគឺជា ត្រីសង្វត់មួយប្រភេទមានខ្លួនធំក្បាលខ្លី
mình nâng chung công xin nhan của ai xong bạc khẩm mai tay hà tha trây mà có rư chá la mà có chỉ bằng hết sát bên đi dung đồng nàng khuôn rừng trinh tì việc cả tha rô bọc bụng mạnh sát sát nâng bệnh bụt sát sát khẩm mai bằng hai mà có nơi tam chấm lặng lưu chuyển chiêng bà sát hào chiêng đại nâng chấm lặng tù tạm từ việc cả tha bệ số một coi chia yôn chấm ninh rô bọc bệnh niềng niềng kia đồng nàng ai tức bò đề xuất chỉ tức một đối chí này hai ban chia mà có miền vật thổ miền giang sẵn khăn nơi tạm bà sát nâng chấm lặng mà có miền trung tri rút hiếp xinh xinh ở sài tam và chân áp bọt xa lập bạc nây xa mai ca mùi mùi xa lập bạc có chân này bởi đất rút hiếp mà có mần sách mà đo mần sách mà đo tới tam tiếp cơ sở rô bọc luôn hai có khuyên khuyên vì thôi mà chết rô bọc luôn tự cái ác mơ khơi mà có nở khăn ông chậm lạc xa lập bạc nở lớp bắt đầy bằng can tay cam chân đào lưu chân chiến nơi chung đồng bố đây phải sát tại chia bót hùng hô tức mà có miền tu nở tí chia địa yếm thuyền đài chia phía xe mà có miền bóng hát luôn nực còn lại bệnh chánh tức miền thẩm rung chia tô hùng hô tức tại phía xa và chạy cái tên hào thá xong sốt miền thẩm rung trở điên tao rửa niệm đòi biến bỏ máu đôi đồng đấy hai bao chấm hô mốt hồ đòi bị nứt lừa ra chân áp bớt sờ lấp bạc rồi bớt chấm lặng niệm chấm điên vô tham bờ hai thất nông sát tử vật đi đầu mối đòi dùng tham chấm lặng bạc để má sờ điên nâng ra chân áp bớt sờ lấp bạc nơi bờ sát bề mì lý đại ru một con đi tầm nông chỉ chấm lặng nâng riêm chóng đòi cơ ba nơi tự tấn rồi bớt tấn tập mùi rồi cùng hồ chí khôn nâng biện bích đài màn xóm rung xô mê ta khẳng tây ở phía tốt đón krong channel bỏ dường khi nhóm phóng xông cùng click chú chơi subscribe nâng rút cần năng mở địa muối nâng mây tờ tu ban video nâng phô đồng miên play và chạm thang ngay chỉ cho là tiền xóm ổ côn xông chùm điểm điểm. We'll be right back.